្បាច់ហង្គុលនេះនៅក្នុងពិភពគុនអាណាក៏ធ្លាប់ឮដែរប៉ុន្តែគម្ពីរសម្រាប់ក្បាច់គុនហង្គុលគឺបាត់បង់ច្រើនឆ្នាំមកហើយ20-30 ឆ្នាំមកនេះនៅក្នុងពិភពគុនតាមពិតគ្មានអាណាអាចហាត់បានសម្រាប់នោះទេខ្ញុំធ្លាប់ទៅលើម្នាក់ហៅថាលិនពីនដៃម្ខាងទៀតប្រដឹងគាត់ហាត់នោះគឺក្បាច់ហេគុលតែនោះគឺជារឿងកម្ពុជាមកហើយឥឡូវលិនពីនបានស្លាប់យូរយានណាខ្ញុំក៏បានដឹងឮថាគាត់មានអ្នកស្នងនោះទេត្រូវហើយលីពីនដៃម្ខាងទៀតប្រលឹងក្បាច់នេះហាត់កាលពីឆ្នាំនោះគឺហាត់បានសម្រាប់ដៃម្ខាងប៉ុណ្ណោះចំណែកម្នាក់នេះបែរជាអាចសម្រាប់ដៃទាំងពីរណាមួយបានសម្រាប់ល្អទៀតអញ្ចឹងមនុស្សនេះពិតជាកម្រមានលបីថាអ្នកហាត់សម្រាប់ក្បាច់នេះមានលក្ខណៈពិសេសលើដៃគឺអញមើលដឹងការហាត់ក្បាច់គុននេះដំបូងគឺអាចនឹងលេចធ្លោនៅពណ៌ក្រហមស្រស់តែហាត់កាន់តែយូរទៅកម្លាំងធាតុកាន់តែខ្លាំងទៅចុងក្រោយគឺអាចប្រែក្លាយទៅដូចតាមវិញគឺមានតែបញ្ចេញក្បាច់បាតដៃទើបអាចបង្ហាញនៅពណ៌ជាទូទៅមើលទៅមិនដឹងនោះទេនេះនិយាយអញ្ចឹងក្រៅពីយើង4នាក់អ្នកដទៃអាចជាប់ចោលសម្រាប់ពួកវាហើយនៅមានមនុស្សម្នាក់មិនអាចមានអញ្ចឹងទេណែណាចេញលីងជើងមិនអាចយល់អញ្ចឹងនាំគ្នាមើលចុះបាត់ដៃដែលផ្ទះនៅជាប់នឹងខ្លួនពួកគេនេះធំណាស់បញ្ជាក់ថាដៃម្នាក់នេះធំមែនដៃមនុស្សស្រីមិនអាចសមតែធំម្លឹងយកប្រាក់គេហើយជួយយកអាសាគេមើលទៅខ្លាញីនោះតែងខ្ញុំកាច់ឯងនេះប្រាក់នេះចាំមិនស្អាតទេស្រីក៏មានដៃធំដែរតាមក្បួនហោទស្សទាយស្រីដែលមានដៃធំច្បាស់ជាអ្នកមានស្តុកស្តម្ភអ្នកនាងជីងក្រែងជាអ្នកមានបានស្តុកស្តម្ភដែរពិតជាមិនស្មានថាមេក្រុមហាយការពិតក៏ចេះទស្សទាយដែរតើក្នុងក្បួនទាយប្រាប់ថាអ្នកដែលសម្លាប់គេច្បាស់ជាមានមុខកាចមិនដឹងថាមេក្រុមហាយអាចមើលដឹងដែរទេនាំគ្នាមកទៅនេះគឺជាអ្វីនេះគឺជាគុជដែលខ្ញុំលួចពីអ្នកនាងជីងនោះតាហើយសិនមកថាជារបស់គាត់និយាយពីគុជខ្ញុំប៉ិនប្រសពណាស់ចម្លែកមែនគុជអ្នកនាងជីងអាមិនបានជានៅជាប់នឹងសាកសពនេះទៅវិញតាមប៉ិនអ្នកនាងជីងគឺទុកចោលនៅទីនេះនិយាយអញ្ចឹងជីងលីងជឿជាឃាតករសម្លាប់មនុស្សហ៎ម្ចាស់ជាឃាតករសម្លាប់មនុស្សហើយខ្ញុំក៏ជាជាប់សំគំនិនអើយ ឯងត្រូវប្រុងប្រយ័ត្នផងទេ ឬមួយក៏ធានហ្វៃត្រូវរងគ្រោះដែរទេ ឯណាសាសាប់របស់គាត់ ឈៀនហ្វុងលូឆាងជី បាទ ថ្ងៃនេះគឺឯងទៅពីណាប្រចាំការមែនទេ បាទ ចុះពួកឯងនៅគ្នាធនាបាទមិនគឺលោកម្ចាស់យើងចាក់ចេញមកផ្លែតបើយើងមិនទៅលោកម្ចាស់សៀងបើភ្នែកធំខឹងច្រឡោតរកវាយពួកយើងផងហេតុនេះពួកយើងរឿងអីមិនដាច់ចេញតែយើងក៏មិនហ៊ានទៅឆ្ងាយទៅជួយរៀបចំខ្សែពួរឲ្យសុនឡៅសាននៅខាងនោះអមមិនបាញ់ពួកឯងមានលឺសម្លេងស្អីទេយើងឮសម្លេងចោកចាប់នោះក៏ប្រញាប់ស្រូតមកប៉ុន្តែពេលដែលមកដល់ក៏ឮសម្លេងក្តុងយ៉ាងខ្លាំងរកមើលលោកម្ចាស់សៀងក៏លែងឃើញបាត់ស្រមោលគាត់ទៅតែម្ដង
អើយប្អូនទី2ប្អូនទី2ប្អូនទី2ត្រូវបន្ទោសខ្ញុំត្រូវបន្ទោសខ្ញុំមិនគួរនាំឲ្យមកកាន់ទីនេះមេក្រុមហាយមិនចាំបាច់ជួយចាប់ខ្លាំងពេកទេមុនពេលរកឃើញសាសពយើងសុទ្ធតែអាចសន្មតថាស្លាប់នោះតាមពិតគឺអ្នកផ្សេងម្យ៉ាងវិញលោកម្ចាស់សៀងមានក្បាច់គុណខ្លាំងពូកែក៏មិនងាយត្រូវគេធ្វើឃាតដែរលោកម្ចាស់សៀងធ្លាក់ទៅមិនយូរប្រមាណខ្ញុំចោះទៅមើលតើអាចស្រមវិញបានទេបងអង្គអត់ដំណើររាប់ចំនួនមនុស្សក្រាបពីហួងទៅជឺនិងលីទៅពីវមានចំនួនគ្រប់គ្រាន់មិនខ្វះម្នាក់នោះទេបាទលោកសៀងមានក្បាច់គុណខ្លាំងពូកែខ្ញុំដឹងយ៉ាងច្បាស់ណាស់ខ្ញុំបាទបញ្ជាក់ថាគាត់ត្រូវគេធ្វើឃាតដល់ងាយស្រួលទេពីព្រោះអ្នកដែលសម្លាប់គាត់បាននៅក្នុងពិភពគុណមិនច្រើនទេបើតាមការស្មានក្បាច់គុណដែលប្រទានខ្លាំងពូកែផ្ដាច់ទេមិនត្រឹមតែខ្ញុំដឹងទេជឿថាគេដឹងលើគ្រប់គ្រប់គ្នាតើអមិញមិញពេលដែលកើតមានរឿងនោះអ្នកប្រុសទីនៅអាណាតេខ្ញុំមិនបានដឹងសោះពេលដែលខ្ញុំដេកនោះជាទូទៅនៅលើក្រែអើលបងកៅលបងហើយនឹងគាត់គឺរួមបន្ទប់លបងបានឃើញហើយអើកាលនោះខ្ញុំនៅបត់ជើងទៅនៅក្នុងបកគុណមិននៅក្នុងបន្ទប់នោះទេតាមពិតម្នាក់នេះចង់សម្លាប់លោកម្ចាស់សៀងប៉ុន្តែក្បាច់គុណមិនខ្លាំងជាងលោកម្ចាស់សៀងមកទេក្បាច់គុណមិនខ្លាំងជាងគាត់មិននឹងអាចសម្លាប់គាត់បានទេមកពីលោកម្ចាស់សៀងមិននឹកស្មានថាម្នាក់នេះអាចសម្លាប់គាត់បានហើយដូច្នេះហើយមិនបានមានការប្រយ័ត្នទើបអាចឲ្យគេម្នាក់នេះលោកបាយប្រហារត្រូវហើយពំនោះទេពេលពួកគេប្រយុទ្ធគ្នានោះច្បាស់ជាបានលឺសំឡេងឈៀនហ្វុងពួកគេគឺបានលឺតាមពីយូរម្ល៉េះហើយតែម្នាក់នេះគឺបានលួចធ្វើឃាតហើយនេះមាននរណាម្នាក់បានលើសម្លេងអញ្ចឹងមានតែម្ដងទេដូច្នេះមនុស្សគ្រប់រូបនៅក្នុងទូនេះគឺសត្វតែអាចជាឃាតករសម្លាប់មនុស្សបានបើម្នាក់មានគំនុំជាមួយលោកម្ចាស់សៀងហេតុអីបានជារកសម្លាប់គាត់ហើយសម្លឹងមើលមកខ្ញុំធ្វើស្អីឬមួយខ្ញុំនឹងគាត់មានគំនុំណាស់ទេនៅឯសានហឺតឡើងពេលដែលលបងកៅទាស់ជាមួយលោកម្ចាស់សៀងសំឡេងល្អមិនមែនមានតែខ្ញុំម្នាក់បានឃើញខ្ញុំគ្រាន់តែថាចង់សាកលបងគុណជាមួយនឹងគាត់មិនថាយកជីវិតគាត់នោះទេលបងកៅចង់យកជីវិតគាត់ឬអត់មើលទៅគឺមានតែក្នុងចិត្តរបស់កៅយល់ច្បាស់ណាអឯងណាមួយបើខ្ញុំដឹងពេលលោកម្ចាស់សៀងត្រូវធ្វើឃាតរបស់កៅបែរជាមិនដឹងបាត់ទៅណាមិនឃើញសមល់សោះអ្មេចមែននេះខ្ញុំប្រាប់ហើយតើខ្ញុំជាប់បាត់ជើងតូចនៅកន្លែងណាច្បាស់ជានៅក្នុងប្រគុណហើយឬមួយក៏ខ្ញុំត្រូវនោមនឹងចំពោះមុខឯងមានអ្នកណាបានឃើញគ្មានទេកាលនៅក្នុងប្រគុណគ្មានមនុស្សម្នាក់សោះលោកបងកៅមិនយឹតមិនលឿន
គាត់ជួនលោកម្ចាស់សៀងត្រូវសម្លាប់ក៏ទៅបាត់ជើងតូនក្នុងបង្គុនក៏គាត់ជួនគ្មានអាណាបានឃើញនេះគឺពិតជាគាត់ជួនល្អណាស់គាត់ជួនល្អណាស់ខ្ញុំមិនដឹងថាឃាតករអាចមកនៅក្នុងពេលណាខ្ញុំមិនដឹងថានៅក្នុងបង្គុនអាចមានមនុស្សនៅពេលណាលោកបង្កើតាមពិតលបងមិនច្បាច់ច្រឡំខ្លាំងដល់ម្លឹងទីតាមពិតតែចេះស្ដាយលបងកើមិនជាឃាតករនោះទេការពិតជាក់ស្ដែងនៅឯណាឃាតករនេះបានលួចធ្វើឃាតហើយនោះច្បាស់ជាត្រូវរក្សាការកម្រៀតឲ្យឆ្ងាយបំផុតលបងកើហើយនៅលោកម្ចាស់សៀងគឺមិនត្រូវគ្នាតាំងពីដើមមករឿងនេះណាក៏ដឹងដូច្នេះមិនលបងសៀងឲ្យលបងកើមិននៅក្បែរខ្លួនទៅត្រូវហើយបើសៀងធានហ្វៃឃើញខ្ញុំដើរចូលទៅរកគាត់ខ្លាចតែគាត់ច្រឡោតយូរជាងមកហើយអ្នករាល់គ្នាសូមមើលឈាមដែលនៅសេះសន់លើនេះគឺតំណាងឈាមដូចម្ចាស់សៀងដែលចេញឈាមច្រើនបានសេចក្តីថាបើសិនជាគាត់ត្រូវគេធ្វើឃាតគៀកមែននោះអញ្ចឹងក៏អាយរបស់គាត់ច្បាស់ជាត្រូវប្រឡាក់ឈាមរាល់លោកម្ចាស់សៀងលោកបង្កើថាអានិច្ចភាពរបស់គាត់បែរជាស្អាតដល់ម្លឹងស្លៀកពាក់រៀបរយសួរថាក្រោយពេលដែលគាត់ធ្វើឃាតរួចទើបទៅផ្លាស់ចេញក៏មិនអាចផ្លាស់ទាន់ដែរតើមែនដែរទេត្រូវហើយកាលនោះខ្ញុំបានលើសម្ដែងចុកចាប់ក៏ប្រញាប់ស្រលមកខ្ញុំមានពេលណាទៅផ្លាស់ខោទៅចំណុចនេះខ្ញុំអាចធ្វើសាកសួរបានពេលខ្ញុំមកដល់នោះគាត់នៅទីនេះស្រាប់ចុះអ្នកណាជាឃាតករអមិនបានជាផ្លាស់ខោអាវលឿនដល់ម្លឹងលុះត្រាតែគាត់ដោះខោអាវចេញឬក៏យកខោអាវដែលមានឈាមនោះបោះចូលទៅក្នុងទឹកសមុទ្រឬមួយក៏ត្រូវយកទុកនៅកន្លែងណាដែលជាកន្លែងសម្ងាត់នៅយើងអញ្ចឹងឃាតករនឹងនៅក្នុងគណៈនេះសំថាស្លៀកពាក់មិនសមរម្យទេសំណាងល្អពេលដែលខ្ញុំដេកគឺគ្មានទម្លាប់ពាក់អាវធំទេត្រៃហើយគ្មានអ្នកណានៅពេលគេងស្លៀកពាក់ស្អាតបាត់នោះទេខ្ញុំក្រំតលឺសម្រាប់ចុកចាប់ខ្ញុំក៏ស្រត់មកភីមខ្ញុំក៏អត់មានតែអាក្រៃឬមកខ្ញុំជាឃាតករទេមុនពេលស៊ើបរកឃាតករអ្នកណាក៏អាចជាប់សង្ស័យទោះអ្នកមានប្រយ័ត្នណាក៏មិនលើកលែងឲ្យដែរអ្នកណាកំណត់ថាអ្នកមានប្រច្រាននោះគឺមិនសម្បត្តិមនុស្សនៅនាងជិញថាទៅមើលមែនទេអើយរកមិនឃើញទេស្អីក៏រំឃើញដែរទឹកហូរលឿនខ្លាំងណាស់រកតែត្រីងាប់មកក្បាលក៏រកមិនឃើញដែរកំថាឡើយមនុស្សដង្កូវស្អុយឥឡូវឯងអាចពោលពាក្យប៉ាត់ហើយឯងស្មានថាឯងអាចលាក់ពីអ្នកក្លាហានហូខ្ញុំនេះហើយខ្ញុំលាក់ពីឯងត្រង់ណាទៀតហើយឯងមានឈ្មោះអីហ្នឹងហ่ะឯងនៅថាអត់កុហកខ្ញុំមុនយើងឆុងឡងស្លាប់ទៅឲ្យរបស់មួយទៅឲ្យឯងគឺនៅក្នុងពេលស្អាត្រូវដែរទេអាយ៉ាការពិតមានគេថាអ្នកក្លាហានហ៊ូគឺបំងបាយខ្ញុំនៅមិនជឿតាមើលថ្ងៃនេះពាក្យនេះដូចជាសមស្របខ្លាំងណាស់ហើយមកផងខ្មោចយកស្អីទៅហ៎ឯងឯងចេះដឹងស្អីទៅហេហើយចុះឯងចេះដឹងស្អីដែរចេះដឹងខ្មោចយកស្អីអមិញមិញណាពេលដែលគាត់មិនព្រមនិយាយពាក្យពិតគឺមកពីហាយខុធាននៅក្បែរគាត់មិនស្រួលនិយាយប៉ុណ្ណោះទេឯងនេះក៏ខឹងច្រឡោតដែរ
ហើយខូធានៅក្បែរនោះតាមវិយ៉ាមិនតាមមើលគាត់ក៏មិនមែនជាមនុស្សអាក្រក់ស្អីដែរយ៉ាងហើយណាស់គាត់នឹងយើងគឺជិះនៅក្នុងទូកតែមួយហេតុអីត្រូវលាក់ពីគាត់អ្ហ៎មិនមិនឯងនៅថាឯងចេះដល់ខ្មៅយកស្អីតាមមើលពេលនេះសុបីតែខ្មៅយកស្អីក៏ឯងចេះដែរហាគាត់គ្រាន់តែនាំឯងទៅមើលស្រាប្រហែលតែឯងបាយជាចង់ខ្វែងយកបេះដូងគាត់ហឺខ្ញុំថាពួកឯងមានជំងឺធំណាស់មិនដូចសង្ស័យមនុស្សគ្រប់រូបអញ្ចឹងណែខ្ញុំសួរពួកឯងក្នុងលោកនេះតាមពិតគ្មានមនុស្សគួរឲ្យទុកចិត្តទេមែនទេគ្មានទេហេមានពេលខ្លះសូម្បីតែខ្លួនខ្ញុំក៏ខ្ញុំអាចជឿជាក់ហើយចោះតម្រាំតអ្នកផ្សេងពេលនេះខ្ញុំយល់ថាឯងនិយាយបានស្មោះត្រង់ល្អណាស់មិនដូចជាដង្កូវស្អុយនោះទេឯងពិតជាជឿជាក់ហើយខូធានខ្លាំងដល់ម្លឹងពីអ្វីឲ្យគាត់ប្រាប់ឲ្យអស់ទៅក៏មិនបានលាក់លៀវអ្វីនោះទេចង់ស្ទួយត្រីហើយត្រូវតែមានត្រីផងមិនឯងដឹងថាពាក្យសម្ដីរបស់ហៃកូធានមិនមែនស្ទួយត្រីទេស្ទួយត្រីស្ទួយត្រីស្អីទៅចង់ឆោពាក្យពិតរបស់យើងអេគាត់គួរតែពលពាក្យល្អខ្លះឲ្យយើងស្ដាប់សិនតាមពិតពាក្យសម្ដីរបស់គាត់ទាំងនោះវាគ្រាន់តែជាការប៉ាន់ស្មានគាត់អាចស្មានត្រូវអ្នកផ្សេងក៏អាចស្មានត្រូវដូចគ្នានិយាយអស់កលាស់ខ្លះក៏ប្រៀបដូចជាមិនបាននិយាយនៅមានមកជួតាម6នោះអ្នកណាក៏មិនដឹងថាអ្នកណាបញ្ជូនមកទេលោកតាប្រហែលគឺខ្លួនគាត់តែម្ដងបីសាយសមុននិយាយត្រូវមនុស្សនៅក្នុងទូកនេះมันបានថ្លង់ហើយក៏មិនបានគោបើសិនជាមានមនុស្សលើងមកជួអញ្ចឹងហេតុអីបានជាមិនលើទូកដាក់នៅក្នុងឃ្លាំងទៀតតាមើលទៅมันអាចរួចទេមើលទៅមានតែខ្លួនគាត់តែប៉ុណ្ណោះតែយ៉ាងហោចក៏មិនមែនជាអ្នកសម្លាប់ធានហ្វៃពេលដែលធានហ្វៃស្លាប់នោះគាត់នឹកជាមួយនឹងពួកយើងច្បាស់ណាស់តាមែនអាទីនិយាយអញ្ចឹងកើជាឆាំងក៏មិនមែនជាឃាតកោហើយនេះអ្នកដែលជាប់សង្ស័យធំបំផុតគឺមានតែចេញលិញជឿនោះទីងផងនៅមានកងសុនជាយីទៀតត្រូវហើយចង់លើកមកជួទាំង6ចោះទូកហើយលັບពីគេមិនងាយស្រួលប៉ុន្មានតែពួកឯងកំភ្លេចអសោះពួកគេសុទ្ធតែជាមនុស្សមានប្រាក់មានអំណាចពាក្យគេថាមានប្រាក់អាចប្រាក់ខ្មោចឲ្យកិនម្សៅបានឲ្យតែមានប្រាក់នៅមានអ្វីធ្វើមួយការទៀតនិយាយអញ្ចឹងមែនប៉ុន្តែក្រៅពី3នាក់នោះនៅមាន2នាក់ផ្សេងជាប់ការសង្ស័យធំអ្នកណាអ្នកដែលកាន់ចង្កូតទូកនៅថ្ងៃនេះលូឆាងជីហើយនឹងឈិនហ្វុងឈឺសម្ងំគេ2នាក់នោះហ៎មិននឹងអាចសម្លាប់ធានហ្វៃបានទេហាតាមឡាយវា2នាក់ត្រូវនៅកាច់ចង្កូតទូកបែរជាគ្មានបញ្ហាសៀងធានហ្វៃច្បាស់ជាមិនសង្ស័យតាមមើលសៀងធានហ្វៃគឺជាមនុស្សដែលមានដំណូតាំងពីដើមមកតាំងខ្លួនជាធំគាត់មិនដើរគ្រប់ដល់ណាទេហើយដូច្នេះបើចង់ធ្វើឃាតធានហ្វៃទាំងពីរនេះច្បាស់ជាសាកសមបំផុតហើយក៏មកពីពួកគេដែលមិនគួរឲ្យចាប់អារម្មណ៍សោះគ្មានអ្នកណាអាចចាប់ផ្លឹកពួកគេទេហេតុនេះបើពួកគេពិតជាចង់សម្លាប់មនុស្សមានពេលគ្រប់គ្រាន់តែផ្លាស់ខោអាវណាមួយកាណូហៃខួធីនគឺនៅជុំគ្នាជាមួយនឹងយើងប្រហែលជាគាត់ធ្វើអញ្ចឹងអាចបញ្ជាក់បានថាសាំងធានហ្វៃគឺរងគ្រោះនោះគាត់មិននៅទីនោះទេដូច្នេះហើយគាត់មិនមែនជាឃាតករតែក៏មិនអាចបញ្ជាក់ថាគាត់មិនបានចាត់អ្នកផ្សេងទៅសម្លាប់សាំងធានហ្វៃដែរអញ្ចឹងពួកឯងសន្មតគាត់គឺជាឃាតករខ្ញុំមិនបានចាត់គាត់ថាជាឃាតករទេគ្រាន់តែយល់ថាជាប់សង្ស័យតែប៉ុណ្ណោះអញ្ចឹងជាប់សង្ស័យធំបំផុត
ក៏ចេញលេងជឿហេតុអីបើគំតែគាត់ចុះគុយមកក្រុមនោះមិននឹងតែជាប់នៅសាសាប់លីតាពីលទៅតាមពិតនៅក្នុងទូកនេះអ្នកណាក៏ជាប់សង្ស័យដែរបើយើងសន្និដ្ឋាននៅក្នុងពេលនេះប្រហែលជាលឿនបន្តិចលឿនពេកអ្ហេបានចន់ត្រូវរងចាំដល់ពេលណាទេណាមួយឃាតករនីមួយណាមួយធ្វើឃាតតែងតែមានគោលដៅមើលតែយើងត្រូវតែរកឃើញឃាតករនោះថាគោលដៅជាអ្វីតាមពិតអ្នកណាជាអ្នកធ្វើត្រូវហើយហើយចុះតម្រាំក្រោយឃាតករធ្វើឃាតរួចទោះបីជាគេខ្លាំងប៉ុណ្ណាក៏ដោយក៏គង់នៅសេសសល់តម្រុយខ្លះតាមមើលជើងចាំវាលេខជំនួយខ្សែម៉ាស៊ីនចាំគិតគូទីអញ្ចឹងត្រូវរងចាំដល់ពេលណាទេឬមួយក៏ចាំវាសម្រាប់មនុស្សច្រើនអ្នកទៀតហើយគ្មាននៃអញ្ចឹងនោះទេនៃរបស់ខ្ញុំចង់និយាយចាំដល់ពេលវាចាត់ការសម្រាប់អ្នកទី2នោះគឺអាចនឹងបង្ក្រាបបានមុនចុះមកថ្ងៃក្រោយវាលេខសម្រាប់មនុស្សអញ្ចឹងចាំមិនបានទេអាយ៉ាតាប្រមាទវាមិននឹងសំនឹងមិនសម្លាប់មនុស្សអញគិតមើលទៅក្នុងទូកមានមឈូសប្រមាណមានមឈូស6បើវាមិនបំពេញមឈូសទេនោះតើគិតយ៉ាងម៉េចតាមអញនិយាយអញ្ចឹងគោដៅវារកចាត់ការលើក្រោយនោះតើជឿនរណាទៅហើយនេះក៏ពិតជាចង់និយាយហើយប្រហែលជាឯងប្រហែលជាខ្ញុំឬក៏បិសាចសមុទ្រអញ្ចឹងឯងប្រញាប់ឆ្លៀតពេលមុនស្លាប់ទៅយករបស់យិនឈុនឡុងឲ្យទៅឯងនោះមកចែកគ្នាមើលមើលអូជាទូទៅឯងនិយាយខ្ញុំមិនដាច់ជឿផងឯងនេះពិតជាភ្នែកចោមមែននៅក្នុងពេលស្រាននោះពិតជាមានរបស់យ៉ាងតាមពិតជារបស់ស្អីទៀនមួយក្រមមកតែលបងខាន់នេះផឹកឡើងរួចទៅហើយអញ្ចឹងមួយពេលនេះខ្ញុំសុខចិត្តផឹកជំនួសគាត់ទៅចុះទៀនមីក្រូបនោះនៅក្នុងនឹងលាក់ទុករូបភាពរូបភាពអ្វីដែរទៅមើលទៅគឺខ្ញុំមើលអស់កន្លះថ្ងៃក៏មើលមិនដឹងថាតាមពិតរូបភាពអ្វីដែររូបមួយនេះខ្ញុំមើលអស់កន្លះថ្ងៃខ្សែវាចពេគួរតែតំណាងទឹកហូរលឿនយ៉ាងខ្លាំងសំហេតុផលអញ្ចឹងរូបភាពនេះគួរតែជាព្រះអាទិត្យត្រូវហើយត្រូវហើយត្រូវហើយអញ្ចឹងអាចថាអ្វីទាំងនេះចំណុចតូចធំទាំងអស់នេះគឺជាអ្វីទៅមានទឹកហូរមានព្រះអាទិត្យបញ្ជាក់ថាគួរទៅតាមសមុទ្របាននៅសមុទ្រគឺប្រកបជាមានថ្មនៅក្នុងទឹកមកអញ្ចឹងគឺក្រងព្រះអាទិត្យចំណោះទឹកហូរនេះគឺថ្មប្រប្រាសទឹកលើនឹងគឺមានបជាមួយចំណែកឯនេះណែតាមពិតនេះតំណាងអ្វីទៅខ្ញុំគិតមិនយល់សោះខ្ញុំគិតថារូបភាពនេះច្បាស់ជាមានន័យជ្រៅណាមួយមានអាចកម្លាំងយ៉ាងធំពំនោះទេយីសិនឡុងមិនមែនប្រកុលឲ្យខ្ញុំយ៉ាងមើងម៉ាត់ទេហើយឯថាយិនចូលឡុងនេះធ្វើអីអញ្ចឹងហ៎មិនអាចប្រាប់ឯងឲ្យបានច្បាស់លាស់ទេយ៉ាងម៉េចឲ្យទីប្រាថ្នាខ្មោចយកស្អីទៅកាលនោះក៏ប្រហែលជាគ្មានឱកាសនិយាយទេមិននឹងហើយយប់នោះនៅសានហឺលូខ្ញុំឃើញគាត់និយាយរអាអួល
សឹងថានិយាយមិនដឹងស្អីផងអស់មែនហើយសូមបីពាក្យថាដូចឆ្អឹងឆ្លាក់កពាក្យតានេះក៏ប្រាប្រាស់ខុសដែរហើយចប់បើខុសវិញនោះហើយខ្ញុំប្រាប់អញទៅចុះពាក្យថាឆ្អឹងឆ្លាក់កនេះជាទូទៅគឺសំដៅទៅលើអ្នកមានពាក្យនៅក្នុងចិត្តមិននិយាយមិនស្រួលក្នុងចិត្តតែគាត់នេះយ៉ាងម៉េចវិញគាត់ប្រាប់ពាក្យនៅត្រង់នេះផឹកស្រាផឹកលែងចូលស្អីទៅសឹងថាខុសធ្ងន់ធ្ងរណាស់យិនឆុងឡុងមិនមិនគ្រូបង្រៀនអសរទេប្រាខុសកន្លែងមានអីគួរឲ្យចម្លែកអើច្បាស់ជាមិនដូចលោកហ៊ូមានចំណេះដឹងប្រកាន់សពគ្រប់មានតែពាក្យពេចអើចំណេះដឹងខ្ពស់ល្អល្អណាស់ល្អមើលទៅអ្នកក្លាហានហ៊ូយើង2ឆ្នាំនេះពិតជាអានសិភៅមិនតិចនោះទេហាគឺទៅមនុស្សម្នាក់បើសុខចិត្តខំរៀនសូត្រតិចឬក៏ច្រើនថ្ងៃក្រោយគង់តែចេះអូបានហើយបានហើយឯពីអ្នកអត់អោនខ្ញុំម្ដងទៅចុះជួយចំអល់ឲ្យខ្ញុំទៅខ្ញុំកម្របបាននិយាយកិច្ចការត្រឹមត្រូវជាមួយពួកឯងណាចាំមែនអណានាងជិញការប៉ុនណានទេអូគឺណានជិញទេយកក៏ប៉ុន្តែនិយាយលេងនៅក្នុងបន្ទប់មិនស្មានថាអាចមានគេជួយយើងទ្វារឲ្យយើងផងមិនហ៊ានទៅទោះនោះទេចាំងសាន ចាញ់មកហៅហៅខ្ញុំហៅខ្ញុំហៅខ្ញុំបាទទៅហើយហើយណារៀងជីងមានអវ័យផ្ដាយផ្ដាំខ្ញុំដែរតែបងមួយបងវិចនេះរកសាទុកឲ្យខ្ញុំបាទរបស់មួយបងវិចនេះគឺខ្ញុំរើសបានអញអាចបើកមើលមែនតែបើអញធ្វើជ្រុះបានប្រយ័ត្នខ្ញុំកាត់ក្បាលរបស់អញចាំងណានាងជីងទុកចិត្តចុះរបស់នេះឲ្យតែអ្នកនាងប្រកល់ឲ្យខ្ញុំអញ្ចឹងទោះជាចោលដៃឆាតលេខ1ក្នុងលោកកុំប្រាថ្នាមកយករបស់នេះទៅបាននោះឆ្កែកាចាស់នេះស្ដាប់មកកបខ្លាំងណាស់តាមមើលម្ចាស់វាឲ្យសម្លាប់មនុស្សក៏វាធ្វើតាមដែរចោលដៃឆាតលេខ1ក្នុងលោកគឺនៅទីនេះសោះអ្នកនាងជីងឆាប់សម្រានទៅអ្នកទាំង3មិនតាន់សម្រានទេអ្នកប្រទីញតាមមើលដូចជាយើងអញ្ចឹងខ្លះបដូរកន្លែងផ្សេងហើយក៏ដេកមិនលក់អឺខ្ញុំបាទមានរឿងមួយចង់មកនិយាយជាមួយលោកឆោមម្ដងមិនដឹងថាពេលនេះអាចបានទេអេខ្ញុំនៅស្មានថាលបងកើពិតជាចង់ទៅបាត់ជើងតូចទៀតហើយប្រងណែនាំគ្រូព្យាបាលកលៀនជូនលបងកើគ្រាន់តែបានពិនិត្យមើលជំងឺឲ្យអាយ៉ាខ្ញុំដើមឡើយប្រងទៅបាត់ជើងតូចមែនតែក្រោយពេលដែលឆ្លងកាត់ទីនេះខ្ញុំស្រាប់តែចង់និយាយលេងជាមួយនឹងពួកគេចុះលបងកើដើមឡើយបានស្គាល់ពួកគេតាំងពីស្រាប់ចំណុចនេះខ្ញុំមិនបានគិតឃើញសោះលោកឆោខ្លាចកាយលោកក៏មិនបានឃើញតែដឹងខ្ញុំគ្រាន់តែបានជួបគេពីរនាក់តែម្ដងពីរប៉ុណ្ណោះមិនចិត្តដិតមិនចិត្តដិតនោះទេមិនចិត្តដិតទេអ
អឡបងទីងមិញមិញក្រែងថាមានការចង់និយាយជាមួយខ្ញុំសុំចិញ្ចោមអូមិនច្បាច់ទេថ្ងៃនេះយើងល្បីពេញមួយថ្ងៃហើយក៏គួរតែសម្រាប់ហើយដែរមានការឲ្យចាំដល់យប់ឡើងចាំនិយាយគ្នាសុំលីសម័យនេះចំចិត្តចិត្តមនុស្សស្មានមិនត្រូវកើជីងឆាងនោះមើលទៅមិនមែនមនុស្សទៀងត្រង់អ្វីនោះទេកងសុនជាយីនិងអាទៀនសក៏បានស្គាល់តាំងពីយូរតែក្រោយពេលដែលចោទទូកក៏មិនមត់ក៏មិនម៉ាត់សោះគាត់ថាខ្លួនគាត់ទើបឈានចូលក្នុងពិភពគុណក្រៅពីដង្កូវស្អុយមិនស្គាល់ដល់ណាម្នាក់សុទ្ធតែកុហកទេមនុស្សដែលគាត់ស្គាល់ច្រើនជាខ្ញុំទៀតផងត្រូវហើយខ្ញុំស្មានថាស្អីក៏គាត់មិនចេះបានតែមកកររឿងល្មើដល់គេមិនស្មានថាគាត់អាចទប់ចិត្តជាងយើងនៅណាម្នាក់ផងគាត់ធ្វើពុតមានចិត្តស្រលត្រង់ដោយចៃតណ្ណាដើម្បីកុំឲ្យយើងនឹងមានការប្រុងប្រយ័ត្នចំពោះគាត់ហេតាមពិតណាគាត់នឹងកងសុនជាយីផ្សំគំនិតជាធ្លុងមួយយូរណាស់មកហើយមិនស្រួលទេខ្ញុំទៅរកមើលសិនហើយមិនស្រួលស្អីរកមើលស្អីលោប្រហែលកើជាឆាងនោះគឺជាឃាតកោកងសុនជាយីនឹងអធិនសោអាចជាគោដែលគាត់ចាត់ការលើកក្រោយបាទលោកតាប៉ះឥឡូវបែបត្រូវរងគ្រោះបាត់ទៅហើយមិនសាច់អញថាអ្នកក្លាហានហូយើងខ្លាចតែជាអ្នកឆ្លាតពីកើតទៅអញថាកើជាឆាងក្រោយពេលដែលសម្លាប់នោះអញ្ចឹងចេញពីបន្ទប់របស់គាត់ត្រូវដែរទេបើអញ្ចឹងនៅក្នុងបន្ទប់នោះសុនសុនជាយីហើយនឹងអានទៀនសោះគួរតែស្លាប់បាត់ទៅហើយនៅក្នុងបន្ទប់មិននឹងអាចជួយបិទទ្វារគេអណែខ្ញុំនេះនៅជាមួយពួកឯងយូរទៅត្រូវពួកឯងចម្លងរោគហើយនេះក៏ប្រែខ្លាចជាសង្ស័យមានខ្មោចណែបីសាច់មិនឯងមិនបើកមើលបង្វៃនេះមានរបស់ស្អីនៅខាងក្នុងហេតុអីត្រូវបើកវាអើក្រោយម្ចាស់ឯងប្រាប់ថាឯងអាចបើកមើលតើចុះបើខ្ញុំមិនព្រមវិញនោះហ៎ចំឡែងណាស់ឯងគ្មានចិត្តងឿងឆ្ងល់បន្តិចចង់រកមើលរបស់ស្អីនៅខាងក្នុងនឹងហើយចិត្តងឿងឆ្ងល់ខ្ញុំពិតជាមានមែនក៏ប៉ុន្តែខ្ញុំត្រូវតែរងចាំឯងដេកលក់សិនមេកងឹតទើបខ្ញុំបើកវាមើលហេខ្ញុំមិនឲ្យឯងមើលទេហើយគួរឲ្យស្រេចណាស់ខ្ញុំមិនមែនចោលដៃឆាតឆោលលីហៀងខ្ញុំមិនចេះលួចទេប៉ុន្តែខ្ញុំចេះហេណែណែហេណែនេះអានេះខ្ញុំធ្លាប់ឃើញធ្លាប់ឃើញណែណាថ្ងៃដែលទិញហ្វុងទៅទទួលដូនជីគូមីនោះគឺពាក់អានេះតែម្ដងមិនដឹងថានេះជាជំរំលោកសៃឡានថៃមែនទេឈាមនៅជាប់នឹងអាវនេះឬមួយគឺឈាមសៀងធិនហ្វើយទេទិញហ្វុងជាឃាតករសម្រាប់សៀងធិនហ្វើយតាមពិតខ្ញុំសង្ស័យទិញហ្វុងយូរមកហើយម្នាក់នេះមានពុតពត់ខ្លាំងណាស់សាលលាក់កំនួយមានមុខមកអក្រិតជនប៉ុន្តែជីងលិញជឺស្ដាប់មកគាត់វាតាំងពីដើមមកមិនមានចេតនាយកអានេះធ្វើទុកវាទៅប្រហែលគាត់មិនដឹងថានេះជាអារបស់ទីហ្វុងប្រហែលជាជីងលិញជឺមានចេតនាមួយបង្កាច់ហ៎មួយបង្កាច់ហ៎នេះដឹងថាជឿប្រតិះឃើញគុណនឹងជាប់សាសំនោះហើយនេះក៏បានដឹងថាយកប្រតិះឃើញគាត់ហើយនេះគាត់ក៏លួចអារបស់ទីហ្វុង
ដែលធ្វើប្រឡាក់ឈាមខ្លះលឿននឹងបងវាយទៅដែរបិសាចហ៊ឹមអញថាបើអញពាក់អាវរបស់ខ្ញុំទៅសម្រាប់គេអញ្ចឹងឃាតករអាចជាខ្ញុំដែរទេហ៊ឹមរឿងមួយនេះខ្លាំងខ្លាំងតែមានពីរចំណុចដែលមើលទៅគួរឲ្យសង្ស័យពីរចំណុចណាទៅទី1អញថាអ្នកម្នាក់ចេញនោះគាត់ជានារីច្បងម្នាក់បើសិនជាឲ្យគាត់សម្លាប់មនុស្សគាត់មិនអាចថាសម្លាប់បានបើសិនជាឲ្យគាត់លួចរបស់វិញខ្ញុំច្បាស់ថាគាត់ប្រកាសជាអាចលួចបានគាត់មិននឹងដឹងថាខោអាវទីងហ្វុងទុកនៅកន្លែងណាគាត់លួចភ្លាមបានភ្លាមអីអាចចំណាយទី2បើសិនជាគាត់ចង់សម្លាប់គេរួចទៅមូលបង្កាច់គេផងនោះគាត់មិនអាចយកខោអាវមកញ៉ាំទុកនៅទីនេះអញគិតមើលទៅមនុស្សដែលមានបាតដៃប្រឡាក់ឈាមនោះប្រកាសជាមានការភ័យខ្លាចនិយាយអញ្ចឹងអាចយល់ឃើញថាគឺអ្នកផ្សេងមានចេតនាយកអាវនេះដាក់នៅកន្លែងជិះលេងជើងអាចមើលឃើញដើម្បីឲ្យគាត់អាចចូលមកផ្ញើនៅកន្លែងរបស់ជើងនេះហើយនេះក៏អញ្ចឹងប្រហែលជាឃាតករទិញហ្វុងតែម្ដងក្រៃពេលដែលសម្លាប់មនុស្សពិតជាប្រថុយញយហេតុដូច្នេះហើយគ្មានពេលទៅចាត់ចែងខោអាវសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត中弹在肩危难当头